អឺមូលហេតុដែលគេធ្វើពីទិសខាងកើតបែរម្លិចអង្គរវត្ត ដោយសារទិសខាងកើតគឺជាទ្វារទេវតាដែលឈរកាន់ដោយអតិទេពគ្រប់អង្គ ទេវតាគ្រប់អង្គ ព្រះអរហន្តគ្រប់អង្គនោះហើយ កុំឆ្ងល់ពេក ឃើញទេ? អញ្ចឹងទិសទាំង8នេះសំខាន់ណាស់ កុំឲ្យកូនទាំងអស់គ្នាភ័ន្តច្រឡំ។ ហើយលោកអើយចែករំលែកម្ដងទៀត ត្រូវចងចាំថាទិសខាងកើត ទិសបូហ្នឹងគឺជាទ្វារទេវតាឈរកាន់ដោយអតិទេពគ្រប់អង្គ ទេវតាគ្រប់អង្គ ព្រះអរហន្តគ្រប់អង្គ។ អឺទិសអាគ្នេយ៍ឈរកាន់ដោយទភីអំណាចព្រាយបិសាច ឃើញទេ? ព្រាយបិសាច ថ្មីអសុរកាយទាំងហ្នឹងទាំងឡាយហ្នឹងឯង ឃើញទេ? អឺហ្នឹងទិសទភី អឺទិសព្រាយក្បាល8 អឺទិសប្រលាក់ អឺទិសតសិនហ្នឹងគឺទិសប្រលាក់ដែលមានបរិវារជាទេវតានិងមនុស្សលោក។ អឺទិសនិរដីគឺទិសយៈក្រុងរៀប មានអំណាចចេស្តាណាស់។ អឺទិសបច្ចឹមគឺទិសនាងសេដាដែលមានបរិវារជានាគ។ ទិសពាយ័ព្យទិសជាដាយុ គេទេ ទិសជាដាយុឈរកាន់ទៅដោយរែងស្ដេចគ្រុឌហ្នឹង ទិសចំណងសិល។ ទិសខាងជើងទិសហនុមានដែលមានបរិវារជាខ្មោចជាព្រាយបិសាចអរអ្នកតានេះឯង។ ទិសឥសានគឺទិសទេវតាថែរក្សាផែនដី ជាទ្វាររបស់មនុស្សលោក ឃើញទេ? គេហៅទ្វាររបស់មនុស្សលោក។ អឺគេអញ្ចឹងត្រូវស្គាល់ឲ្យច្បាស់ ខាងកើតទ្វារទេវតា អាគ្នេយ៍ទ្វារភ្លើង គេទេ វាមានទ្វាររបស់គេ យក្សិនទ្វារដី ខាងជើងទ្វារទឹក។ អឺឲ្យយល់ច្បាស់ចេះ អញ្ចឹងការរៀបចំអ្វីអ្វីនៅក្នុងផ្ទះហ្នឹង រៀបចំឲ្យត្រូវ។ អឺមនុស្សលោកយើងទទួលសេរីសួស្តីពីពួកទេវតា អញ្ចឹងត្រូវរៀបចំរៀនទេវតាក្នុងផ្ទះហ្នឹងឲ្យត្រូវ កុំឲ្យខុស។ បើមិនចឹងទេ ច្បាស់ជាមានព្រលឹងភូតខ្មោចព្រាយអរៈផងទាំងពួងទៅប្រឡំគង់នៅនោះហើយ។ ហើយយើងក៏ត្រូវដឹងថា គ្រប់គ្នាដែលយើងកំពុងតែគោរព កំពុងតែដេញមានសធោបអីនៅក្នុងផ្ទះនេះ មិនថារៀនកងម៉ា មិនថារៀនទេវតាជំនាញផ្ទះអីក្តី យើងគ្រប់គ្នាទៅយកអរញ្ញតាចិនតាប៉ោកតាសម្បូមទៅធ្វើជាទេវតាជំនាញផ្ទះ។ មិនត្រឹមតែប៉ុណ្ណោះទេ នាំគ្នារៀបចំសែនតាំងពីមន់ស្ងោជ្រូកខ្វៃបាយសម្លនំចំណីអីផ្ដេសផ្ដាស់នោះ ក៏សិតតែជារឿងខុសណា។ កាលណាយើងរៀបចំដង្វាយមន់ស្ងោជ្រូកខ្វៃបាយសម្លអីអីដាក់បូជាទេវតាជំនាញផ្ទះ អានោះអត់មានទេវតាណាមួយទៅទទួលរបស់មន់ស្ងោជ្រូកខ្វៃបាយសម្លស្រាអីផ្ដេសផ្ដាស់ទេ គឺយើងកំពុងតែបូជាឲ្យពពួកពលឹងភូតខ្មោចព្រាយបិសាចអរៈផងទាំងពួង ខ្មោចតៃហោងទាំងឡាយដែលស្លាប់ទៅនឹងឯង ទើបវាមកទទួលអាចសំណែនអស់ហ្នឹង ឲ្យយល់ចេះណា។ ពីព្រោះដង្វាយទេវតា រំបាយអតិទេព ដង្វាយព្រះ អត់មានថ្វាយឯណាមន់ស្ងោជ្រូកខ្វៃនំចំណីស្រាសផ្ដេសផ្ដាយទេ។ ដង្វាយរបស់ព្រះមានស្អី? អត់មានក្រៅពីផ្កាឈូក គ្រឿងក្រអូប ប្រេងម្សៅ ក្រាស់កញ្ចក់ស្និតអីនឹងឯង សម្រាប់ទេវតាជំនាញផ្ទះស្រីណា។ ទេវៈល្អល្អទាំងឡាយអត់មានអរិញទេទៅទទួលអីទេ។ មិនហៅថាទេវតាសោយនៅសម្បត្តិទឹកអាហារទឹកនោះ ឲ្យតែពពួកទេវតាលោកមានសម្បត្តិទឹកអាហារទឹករបស់ពួកលោក ឲ្យយល់ចេះ ឃើញទេ? លើកលែងតែបិសាចខ្មោចព្រាយព្រលឹងវិលវល់តែលតោលទាំងឡាយនៅលើផែនដីនេះទេ ដែលតែងតែមកទទួលសំណែនពីយើង មន់ស្ងោជ្រូកខ្វៃនំចំណីមន់ស្រាសអីផ្ដេសផ្ដាស់ហ្នឹងឯង។ អញ្ចឹងបើកូនទាំងអស់គ្នារៀបចំសែនអានឹងក្នុងផ្ទះ បានន័យថាក្នុងផ្ទះកូនឯងហ្នឹងចិញ្ចឹមខ្មោច ចិញ្ចឹមព្រាយ ចិញ្ចឹមបិសាចប្រែតទាំងឡាយនោះឯង ហើយតែគោរពពួកអស់នោះហើយ ថ្ងៃណាដែលយើងខានសែនឲ្យវាធ្វើទុកហើយ ថ្ងៃណាសែនឲ្យដល់ទៅវាបានសុខហើយណា។ អានឹងឲ្យស្គាល់ច្បាស់អំពីការគោរពទាំងឡាយ។ អឺចឹងសង្ឃឹមថាយើងគ្រប់គ្នា កូនទាំងអស់គ្នាស្គាល់ឲ្យច្បាស់ក្នុងការគោរព ដូចជាអសនៈជាដើម បលាំងព្រះក្តីហ្នឹង យើងគ្រប់គ្នាធ្វើខុសទាំងអស់ តាមវត្តតាមអារាមអីហ្នឹង ឃើញទេ? ឃើញតាមវត្តតាមអារាមគ្រប់វត្តកំសត់វេទនាមិនខ្លះ គុំថាតាមវត្តនឹងសុកណា រីកដោះដាលតាវត្តទេ ប៉ុន្តែលោកនៅក្នុងវត្តហ្នឹងក៏រងកម្មមិនស្ទើរទេ។ ចៅអធិការ តាមវត្តមួយមួយនោះគេផ្ដួលគេផ្ចាញ់មើលតាប្រយប្រយោជន៍គិតតែពីបច្ច័យអាចារ្យដោយអាចារ្យលោកដោយលោកចុងភៅដោយចុងភៅទេតាមវត្តឲ្យដឹងគេដែរអាហ្នឹងមកពីយើងរៀបចំវាខុសអឺអាហ្នឹងគេដែររីកដោះដាលថាវត្តប៉ុន្តែនៅក្នុងផ្ទៃក្នុងវត្តបបាក់ប៉ុណ្ណាអត់ដឹងវាទៅជាព្រាយក្រោមបលាំងព្រះនឹងពងវក់អ្នកបួសក្នុងវត្តហ្នឹងគេដែរឲ្យគិតតែពីរឿងលៀបជ័យប្រយោជន៍លុយកាក់ហោះព្រះអំពឹងរៀនរៀនតែរបៀនអាគមមុនស្នេហ៍អូមអាមអីចឹងទៅផ្នែកដូចហឹបដូចចោលផ្នែកដូចអរិញណែកចោលឃើញហឹបអីចឹងទៅមិននេះមួយចំនួនគឺវាអញ្ចឹងអានឹងមកពីយើងរៀបចំខុសគេដែរគេខុសហើយអឺអញ្ចឹងដើម្បីឲ្យវាត្រូវឡើងវិញយើងរៀបឲ្យត្រូវទៅដើម្បីសុខចម្រើនតាបើអ្វីដែលយើងរៀបកន្លងមកនឹងវាមិនចម្រើនហើយយើងដូរវាទៅវាមិនវាចប់ត្រឹមភូមិហើយអ្នកគោរពព្រះអស្ចារ្យចែកដីធ្វើសាងសិតតែពីមាសសួរមើលបើអន្តរាយមិនខ្លះអាហ្នឹងរៀបមិនត្រូវអាហ្នឹងយូរយូរទៅទាញឲ្យមនុស្សលែងមានជំនឿលើសាសនាណាអញលែងជឿលែងអីគោរពអុជធូបទៅបាច់ទៅបាច់ពហិយធ្វើចែកដីធ្វើសិតតែពីមាសចុះឡើងចុះឡើងប្រទេសអញអាលាយឆ្លោះគ្នាតែបងប្អូនសាច់ជាមគ្នាវានោះគេដែរយូរទៅធ្វើឲ្យមនុស្សបាត់បង់ជំនឿដោយសារអារឿងគោរពមិនបានអញ្ចឹងហ៎គ្មានទំនុកចិត្តលើខ្លួនឯងហ្នឹងឯងគេដែរអញ្ចឹងយើងកុំឲ្យដូចគេយើងអ្នកដឹងអញ្ចឹងយើងរៀបចំឲ្យត្រូវទៅប៉ុន្តែមនុស្សលោកយើងវាកើតជាអាជំងឺហួងហែងនឹងចេះធ្វើចេះគ្រប់តែគ្នាអញ្ចឹងវាពិបាកលោកឪមិនបខំថាឲ្យពីណាជឿឬមិនជឿអីទេណាជំនឿតអស់វាបាត់បង់រាប់ពាន់ឆ្នាំមកហើយដែលយើងត្រូវនាំគ្នាណែកោះរំលើងអឺគោរពឲ្យត្រូវឡើងវិញយើងត្រូវសួរខ្លួនយើងគ្រប់គ្រប់គ្នាថារាល់ថ្ងៃយើងរៀបចំមានតាំងពីហឹងកងមកទេវតាជំនាញផ្ទះអសនៈใครរៀបអារបស់នឹងចង់បានសេចក្តីសុខចម្រើនក្នុងផ្ទះអើឲ្យចុះបើរៀបហើយរាល់គ្នាមានបានសុខអត់រាល់ថ្ងៃអាសុខក៏មិនសុខមានតែរឿងរ៉ាវក្នុងផ្ទះច្បោកច្បល់ថ្ងៃណាសែនទៅបានសុខ4 5ថ្ងៃមួយអាទិត្យជាងទៅកើតរឿងរ៉ាវជាងទៀតទៅគេយើងរៀបអស់ហ្នឹងដើម្បីចង់បានសុខអញ្ចឹងហើយចុះបើរៀបហើយអាសុខក៏មិនសុខអីនៅខំប្រឹងរៀបអីដល់ណាទៀតត្រាស់វាចេញគេណាគេថាបាយសីជាចម្រោកប្រលឹងភូតខ្មោចព្រីបិសាចអរៈផងទាំងពួងខ្មោចតៃហោងជ្រកោនអើចាស់បុរាណកាលគេរៀបបាយសីគេរៀបធរដូងអីអីនោះដល់រាបណាមនុស្សនោះវាខុសទេវតាធំទាំង3របស់ខ្លួនទេវតាធំទាំង3របស់ខ្លួននឹងមានទេវតាអីខ្លះទេវតាគ្រូបាធ្យាយខាងឪពុកទេវតាគ្រូបាធ្យាយខាងម្ដាយទេវតាគ្រូដួងកែវកំណើតគ្រូសង្វារនឹងឯងដោយសារតែយើងខុសគ្រូទេវតាធំទាំង3នឹងឯងទើបទេវតាធំទាំង3យាងចេញ